បាទសួស្តីបងប្អូនមកឥឡូវនេះគឺថាបានមកដល់កន្លែងផ្សារក្តាមហើយបងប្អូនបាយខ្លាំងមើលទឹករលកបងប្អូនមកខ្យល់ខ្លាំងបាទបក់បោកបាទនឹកឡើងខ្ចាយបងប្អូនសាចដល់នេះបងប្អូនអូខ្យល់ខ្លាំងបងប្អូនបាទ